កម្លាំងនគរបាលអន្តរប្រវេសន៍ដឹកនាំដោយលោកឧត្តមសេនីយ៍អុកហៃសិលាប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃការពិរិសៀលថ្ងៃទី22ខែធ្នូឆ្នាំ2015បានចុះប្រមូលនិងឃាត់ខ្លួនជនជាតិវៀតណាមប្រុសស្រីបានចំនួន15នាក់នៅក្នុងភូមិអូនដូមួយសង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅដោយសង្ស័យថាបានមករស់នៅនិងធ្វើការដោយខុសច្បាប់ ជនជាតិវៀតណាមទាំង18នាក់នោះត្រូវបានឃាត់ខ្លួនពីផ្ទះសិប្បកម្មកែច្នៃឈើមួយកន្លែងនិងត្រូវបាននាំខ្លួនយកទៅកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃដើម្បីសាកសួរពាក់ព័ន្ធទៅនឹងលិខិតស្នាមបើតាមសមត្ថកិច្ចបានដឹងថាជនជាតិវៀតណាមទាំង18នាក់នេះប្រសិនបើមិនមានលិខិតស្នាមដូចជាលិខិតឆ្លងដែននឹងបានរស់នៅដោយខុសច្បាប់អាចនឹងត្រូវបញ្ជូនត្រឡប់ទៅកាន់ប្រទេសរបស់គេវិញ